ส่งกรุ๊ปสำหรับอาการมาสนาทุบได้เด็กโจหุ่นใส่นายรัมไรในประเทศกัมพูชีนังจีประเทศกันอปะประชาชนกัมพูชีจิตติกรุ๊ปพยมกงระยะปัจจุบันสกัดได้สมนุษย์ปิจิริย์คลังเมตันได้สำหรับบ้านเปล่าปรนัยเมตตาอนุญาตอรุณชมบ้านเจ้ารวมจิวเพียบจมวยนังกันอปะประชาชนกัมพูชีตัดเจ็ดระบบสำหรับปัจจุบันแทนสำหรับลูกพยมហើយការអនុញ្ញាតរបស់សម្ដេចគឺជាការផ្ដល់ឱកាសឲ្យលោកខ្ញុំបានចូលរួមឃោសនារោសំឡេងឆ្នោតជូនគណៈបកប្រជាចាំប្រជាជនកម្ពុជានៅពេលខាងមុខនេះហើយជាពិសេសគឺសម្ដេចបានផ្ដល់ឱកាសឲ្យលោកខ្ញុំបានទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី23កក្កដាឆ្នាំ2023ខាងមុខនេះសូមអរគុណច្រើនមែនទែនសម្ដេចដែលបានលើកលែងទូកំហុសឆ្គងឆ្គងរបស់ខ្ញុំដែលធ្លាប់មានពីមុនមកហើយក្នុងនាមខ្ញុំជាសមាជិកគណៈបកប្រជាជនកម្ពុជាខ្ញុំបានសូមសំណូមពរទៅដល់ពលរដ្ឋខ្មែរគ្រប់រូបទាំងពីរភេទដែលមានឈ្មោះបោះឆ្នោតអញ្ជើញទៅបោះឆ្នោតឲ្យបានច្រើនកកកជាពិសេសសូមបងប្អូនប្រជាពលរដ្ឋខ្មែរបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីធានារក្សានៅសុខសន្តិភាពនៅក្នុងប្រទេសកម្ពុជាក៏ដូចជាធានាឲ្យបាននៃការអភិវឌ្ឍប្រទេសជាតិដោយនិរន្តរភាពដើម្បីភាពសុខសាន្តរបស់បងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាការរីកចម្រើនរបស់ប្រទេសជាតិទាំងមូលខ្ញុំបាទក៏សូមជូនពរទៅដល់សម្ដេចឲ្យសម្ដេចមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចទាំងអស់សូមអរគុណច្រើនសម្ដេច